ជប់នឹងមានរបស់15នាក់ណាបងតុង6នាក់ជប់ជប់ខែរកាមកឆ្ងាត់ណាជើងបងណាមួយភាពខ្លួនឯងបងប្អូនត្រូវប្រយ័ត្នដែរពីព្រោះអីយើងមិនដឹងថាអ្នកភូមិយើងគាត់ដើរទៅណាខ្លះគាត់ចែកគាត់ជាមួយទីណាខ្លះពេលពេលគឺឲ្យយើងនៅកពួនថ្ងៃដូចនេះបបីតអ្នកមកពីរដ្ឋតាហើយបងប្អូនគេទៅត្រឡប់ទៅវិញគឺថាត្រូវចិត្តដាក់នៅដាក់ចំណាយដូចមិនបានពួនថ្ងៃឲ្យបានណាចិត្តណាវិញទៅទៅវិញអាយយីសានណាអូយសានមកដាក់ទៅត្រូវលើហ្មងហើយទីនេះសូមជឿថាបងប្អូនជួបការលំបាកប៉ុន្តែនេះគឺជាកាតព្វកិច្ចរបស់យើងទាំងអស់គ្នាដែលត្រូវមានទូរនីតិជាធារកិច្ចរបស់រដ្ឋបាលស្រុកដែលមានលោកយោគឌីប្រធានក្រុមប្រឹក្សាស្រុកនិងសមាជិកក្រុមប្រឹក្សាស្រុកក៏ដូចជារដ្ឋបាលឃុំនិងប៉ុស្តិ៍រដ្ឋបាលតំបរៈនេះតលិស័កសូមថាព័ត៌មានបាទដាក់អភិបាលស្រុកព្រីវត្តកូនក្រុមប្រឹក្សាស្រុកចាំមានបានអីគេនិយាយដល់សូមអរគុណម្ដងបាទអរឡាយណាបងប្អូនអីខ្ញុំកំពុងស្ងាត់ស្បតខ្ញុំគាត់ជិះទៅពេញក្នុងរៀនខ្លួនដាក់តាមទូម៉ៅម៉ៅនៅខាងណាមួយញ៉ាំឡើយបងប្អូនបងប្អូនណាលោកមេទៅទៅទៅដល់លីសគឺត្រូវគេម្នៃកំអានេះគាត់យក20មើលសិនអឺអាវីដេអូទេថតទៅ